យូរថយមកថយយូរវ៉ាវសូខូលណាអូយូរវិញចាប់ដៃណាណាលឺលឺកំបាយកំបាយឡុតលឺលឺតតាំងតបែញ៉ាអាញ៉ាញ៉ាវាផ្លែអាតបែលឺលឺហើយស្ងាត់លឺលឺលឺអាយ៉ាអាណាយូជាអឺស្ងាត់បាត់ទាំងអស់មកស្ងាត់អាអាលឺលឺលឺស្ងាត់បាត់អត់តនោះអត់តមកតស្ងាត់បងពូយូយូអត់អានេះផ្លេតអ្ហ៎អត់បានអឺ